កៃដេកមិននាំមកជួយទស្សនាដោយបាទ The Beatles អឺកាបាកាស៊ូហ្គាស៊ីមានជាស្គម 100% តែអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់តែម្ចាស់សត្រីចាំមានសក្តីសក្តីម្ចាស់សត្រីប្រើគ្រីមឌីអូកូនចាំមិនទៅហើយកូនលោកប៉ាកូនចាំមិនទៅហើយប៉ាប៉ាអង្គុយសិនអង្គុយសិនទៅចាំនិយាយគ្នាកូនវ៉ាន់ឌីមិនដឹងជាបាត់ខ្លួនទៅណាទេណាមីឬក៏វ៉ាន់ដនចាប់គេយកទៅហើយមីមកកុំធ្វើឲ្យកូនភ័យអសោះកុំនិយាយឲ្យកូនភ័យអីគឺបើគេរត់ដាក់កូនមកទៅវ៉ាន់ដនគេចាប់វ៉ាន់ឌីយកទៅហើយហើយជួយកូនបានទៀតតងណាប់ទៅរកវ៉ាន់ឌីហើយណាចូលទៀតបងឬក៏វណ្ណីគេមានគ្រោះថ្នាក់ផ្សេងទៀតដែរកូនខ្លាចណាស់មកបាជួយកូនផងហើយចៅឯងមានបានប្រដងប៉លីសឬបាត់ខ្លួនវណ្ណីនេះហើយនៅនៅទីម៉េចឬក៏វណ្ណដនចាប់ប្អូនគេមែនមែនហើយម្សិលមិញនេះលឺវ៉ាន់ឌីប្រាប់ថាដល់ថ្ងៃណាត់ជួបវ៉ាន់ដនហើយគឺមកតែវ៉ាន់ដនហើយគឺមានតែវ៉ាន់ដនទេដែលធ្វើបាបគេណាកូនពុទ្ធោកូនម៉ាហេតុអីក៏កូនធ្វើដល់ថ្នាក់នេះវ៉ាន់ឌីជាប្អូនកូនហេតុអីក៏កូនធ្វើបែបនេះម៉ាក់ឈឺចិត្តណាស់ម៉ាក់ឈឺចិត្តណាស់វ៉ាន់ដនកូនកូនកុំពិបាកចិត្តពីណាស់កូនត្រេកបារម្ភណាស់កូនហើយរកវិធីដោះស្រាយទៅព្រោះឃើញរឿងនេះវាបានផ្លាស់ទៅជាចឹងទៅហើយត្រេករកវិធីចឹងណាស់ជួយគេដល់នៅវ៉ាន់ឌីឲ្យបានណាស់កូនជាបរំណាអូនឈឺបាននេះប្រហែលជាមានបញ្ហាដល់កូនហើយអូនស្រីទឹកណាអូនស្រីទឹកហ៎ចាអឺលោកលោកជួយយកទឹកឲ្យបងបន្តិចមកដើម្បីឲ្យភីរានាងបានញ៉ាំទឹកផងណាអត់មានទេលោកបងគាត់មិនអាយផឹកទេលោកហេតុអីបានជាឯងដាច់ចិត្តម្ល៉េះឯងសាគិតមើលទៅឃើញមនុស្សចិត្តស្លាប់ហើយឯងមិនជួយទេឯងសក់សមទេភីរាភីរាអូនទ្រាំតិចទៅណាភីរាមិនសក់សមទេបើគិតថាសក់សមឬមិនសក់សមយើងមកធ្វើការនេះធ្វើស្អីបងអូនស្រេចទឹកណាភីរាភីរាអូនអូនទ្រាំតិចទៅណាលេវខ្ញុំសុំទឹកឲ្យព្រះញ៉ាំតិចមកបានទេភីរា
មើលតើនាងដូចជាមិនស្រួលទេលុយឲ្យគេផឹងតិចទៅបើគេស្លាប់ពួកយើងក៏មានរឿងដែរមិនមែនទេមែនហ่าត្រូវមកចាំងដែរចាំក្លែងចឹងចាំមកជួយផឹងវិញទៀតអូនបានញ៉ាំទឹកហើយទៀតផឹងទៅឯងចាំឲ្យផឹងចាំមកហើយផឹងឆែតហើយនៅលុយឯងសាហាវណាស់ហេតុអីក៏ឯងធ្វើបែបនេះឯងឃើញមនុស្សចិត្តស្លាប់ហើយនោះសូមអរណាស់លុយឲ្យគេថាបានញ៉ាំទឹកបន្តិចទៅអូខេអូខេយ៉ាងម៉េចផាត់ចែកឲ្យនៅឃើញមិនចង់ទេអញបងឲ្យពួកឯងនេះឆាប់ស្លាប់ទៅវិញអញនេះពិតជាចិត្តខ្មៅណាស់ហើយអាយកុំធ្វើបាបភិរាសោះភិរាកំពុងតែមិនស្រួលខ្លួនផងណាខ្ញុំមិនបានធ្វើបាបទេគ្រាន់តែលោកស្រីផឹកមិនបានហ៊ឹមមែនហើយពួកឯងនេះពួកឯងនេះចិត្តអាក្រក់ណាភិរាអូនផឹកទៀតទៅហាមាត់ចែកទីប៉ុណ្ណឹងយ៉ាម៉េចហើយពួកអាកំរូហេរ៉ាប៉ាន់ឌីហេរ៉ាអូនបានហើយមកលោកកៃគឺកូនតែពីណាកូនឈឺចាប់នៅពេលនោះហើយថាម៉េចនឹងអញចង់សម្រាប់បងខ្លួនឯងមែនទេ